មានគ្រួសារ2នាក់ប៉ាហើយនឹងកូនគាត់ជិះឡានពីកន្លែងផ្ទះគាត់ទៅស្ទរដើម្បីទិញម្ហូបទិញអាហារដើម្បីទុកមកញ៉ាំរាល់អាទិត្យអញ្ចឹងម្ដងពេលគាត់កំពុងតែជិះតាមផ្លូវហ្នឹងក៏មានឡានកុងតឺន័រមួយដ៏ធំជិះមកកុងតឺន័រហ្នឹងក៏គាត់ធ្លាក់ទៅគាត់ផាំងគាត់ធ្វើឲ្យគ្រួសារ2នាក់ហ្នឹងមានគ្រោះថ្នាក់ចរាចរណ៍ដ៏ធំហើយម្ដងពេលដែលឡានប៉ែតយកឪពុកហើយនឹងកូន2នាក់ហ្នឹងទៅហ្នឹងគឺឪពុកហ្នឹងបានស្លាប់បាត់ហើយហើយនៅតែកូនហ្នឹងឯងតាមម្ដងពេលទៅដល់ប៉ែតហ្នឹងឯងដុកទ័រគាត់គ្រាន់តែក្លែកពុកគាត់ឃើញមុខកូនហ្នឹងថាហេគាត់អាចវាកាត់បានទេដោយសារតែម្នាក់អ្នកជំងឺហ្នឹងគឺជាកូនប្រុសរបស់គាត់សួរថាហេតុអ្វី1 2 3 4 5 សុំដល់ដោយសារច្បាស់ច្បាស់ត្រឹមត្រូវយ៉ាងណាយ៉ាងណាអត់ឈឺអូនមិនកូនហើយកូនរបស់គាត់ហ្នឹងកូនប្រុសរបស់គាត់ហ្នឹងស្លាប់បាត់ហើយហើយគាត់ក៏ស្លាប់ដែរហើយតបើកនោះមានដុកទ័រទៀតហើយកូនប្រុសហ่าមិនត្រូវអញ្ចឹងតបគាត់ហ្នឹងតាបោះកូនប្រុសហ្នឹងជំរាបសួរអ្នកអរនេះសូមស្វាគមន៍មកកាន់វីដេអូថ្មីរបស់គ្នាថ្ងៃនេះយើងមកដល់សាលាតិចណូសាជាថ្មីម្ដងទៀតហើយដោយសាររវៈមុនបងប្អូនស៊ីលុយខ្ញុំអស់300,000អ្នកនរគ្នាថ្ងៃនេះយើងមកសងសឹកតែថ្ងៃនេះបើសិនជាបងប្អូនឆ្លើយត្រូវណាមកសំណួរដែលខ្ញុំដាក់ឲ្យនោះគឺគាត់នឹងទទួលបានលុយ200,000រៀលស្មើនឹង $50ចូលទៅក្នុងកង MA តែម្ដងដោយសារឥឡូវនេះ MA គឺគេមាន promotion ពិសេសសម្រាប់ពុកម៉ែបងប្អូនទាំងអស់គ្នាគឺនៅពេលដែលនរនេះចាយចាប់ពី $100ក្នុងមួយប្រតិបត្តិការណាជាមួយនឹង Visa card របស់ធនាគារ ABA តែញ៉ាំវត្តនៅលើតៃប៉ៅ AliExpress ឬមួយក៏ Lazada អ្នកទាំងអស់គ្នានឹងមានឱកាសឈ្នះរង្វាន់រថយន្ត Ford Territory 2025ថ្មីសាឡាងមួយគ្រឿងនិង iPhone ចំនួន50រង្វាន់អញ្ចឹងកុំភ្លេចខ្ញុំនឹងប្រាប់អ្នកទាំងអស់គ្នាពី detail នៅពាក់កណ្ដាលវីដេអូអញ្ចឹងឥឡូវយើងទៅស្វែងរកជើងខ្លាំងទាំងអស់គ្នាសិនបាទ Let's go ទៅហើយមិញមិញយើងកក់យើងកក់ខាងនោះមុនណាមករត់ដល់កន្លែងជួយដៃអូនឈ្មោះគេដែរផាន់ពូណាន់ថ្ងៃនេះអូនឯងឆ្លើយត្រូវមកសំណួរបាន200,000ហ្មងភាសាវីដេអូបងឯងមាន sponsor អញ្ចឹងលុយរៀងឡើងដែរអញ្ចឹងវីដេអូយើងឯង sponsor ដោយ ABA អញ្ចឹងគឺចូលកងអូនឯង $50ប្រយយើងស្ទាន់សួរហ្នឹងគិតបាត់ឯងមានឪពុកកូន2នាក់គាត់ធ្វើដំណើរទៅទិញអីវ៉ាន់នៅឯស្ទមួយណាអញ្ចឹងពេលគាត់ជិះតាមផ្លូវហ្នឹងហើយក៏មានឡានគង់ដងមួយដ៏ធំគង់ដងគាត់ control ទៅគប់ផាំងឡានតូចហ្នឹងហើយម្ដងពេលដែលយកទៅដល់ប៉ែតហ្នឹងគឺឪពុកហ្នឹងបានស្លាប់បាត់ហើយនៅតែកូនឯងកូនយកចូលទៅបន្ទប់សង្គ្រោះបន្ទាន់ហ្មងហើយដុកទ័រធំហ្នឹងគាត់គ្រាន់តែប៉ះគាត់ឃើញម្នាក់ហ្នឹងប៉ះគាត់ថាអូអត់ទេម្នាក់ហ្នឹងគឺជាកូនប្រុសរបស់គាត់អញ្ចឹងគាត់អាចវាកាត់បានឯងសួរថាហេតុអ្វីហើយស្ងាត់ដែរនេះវាដូចស្ងាត់ដែរនេះសុំចម្លើយអឺមិនមែនកូនកាត់មិនមែនជាកូនបង្កើតបាទច្បាស់ណាបាទចម្លើយហ្នឹងគឺខុសមើលអ្នកបោះប្រយងមើលអូមកសួរតមកសួរតអូនឹងកូនហើយកូនមកគាត់ហ្នឹងកូនប្រុសមកគាត់ហ្នឹងស្លាប់បាត់ហើយហើយគាត់ក៏ស្លាប់ដែរហើយតបើកនោះមានដុកទ័រទៀតហើយកូនប្រុសហ่าមិនត្រូវអញ្ចឹងតគាត់ហ្នឹងតាបោះកូនប្រុសហ្នឹងអូនេះខ្ញុំខឹងអឺដឹងហើយដឹងចម្លើយត្រូវហើយដឹងចម្លើយត្រូវទៀតសំខាន់ដឹងចម្លើយត្រូវហើយឥឡូវអីពេលគាត់បើកទ្វារមកគាត់អត់អាចវាកាត់បានទេព្រោះនឹងជាកូនមកគាត់ព្រោះគាត់នឹងរបួសកូនដៃខ្លាំងស្ងួតមកនេះកុំឲ្យស្ងួតយកតែកុំឲ្យស្ងួតហ្មងស្ងួតចែហ្មងអូខេចម្លើយគឺខុសដឹងថាអីអត់ដោយសារតែដុកទ័រធំម្នាក់ហ្នឹងគឺជាម្ដាយរបស់អ្នកជំងឺអរគុណច្រើនអរគុណច្រើនអរគុណច្រើនយើងត្រូវរកអ្នកដែលមិនគួរមាននិស្ស័យតែចំបាយជាមាននិស្ស័យ
មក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 មួយមកសួស្តីអូនឥឡូវណៃលេងហ្គេមបងសិនថតរូបម៉ាងក៏បានខ្លាយត្រូវបាន 20,000 ចាអូខេសួស្តីអូនឈ្មោះគេដែរខ្ញុំឈ្មោះគីមហួយបងអូខេអូខេតោះឥឡូវយើងចូលទៅសំណួរយើងណៃសាប់សំណួរបងឲ្យច្បាស់បងសួរតែម្ដងទេស្ដាប់ហើយឲ្យចម្លើយបងម្ដងដូចគ្នាបងណៃឆ្លើយត្រូវណៃទទួលបាន 20,000 រៀលស្មើនឹង $50ត្រៀមអូខេតោះសំណួរសួរថាមានគ្រួសារពីរនាក់ប៉ាហើយនឹងកូនគាត់ជិះឡានពីកន្លែងផ្ទះគាត់ទៅស្តដើម្បីទិញម្ហូបទិញអាហារដើម្បីទុកមកញ៉ាំព្រោះអាទិត្យអញ្ចឹងម្ដងពេលដែលគាត់កំពុងតែជិះតាមផ្លូវហ្នឹងក៏មានឡានកុងតឺន័រមួយដល់ធំជាងមកផឹងកុងតឺន័រហ្នឹងក៏គាត់ធ្លាក់ទៅគាត់ផឹងគាត់ធ្វើឲ្យគ្រួសារពីរនាក់ហ្នឹងមានគ្រោះថ្នាក់ចរាចរណ៍ដល់ធំហើយម្ដងពេលដែលឡានប៉ែតយកឲ្យពុកហើយនឹងកូនពីរនាក់ហ្នឹងទៅហ្នឹងគឺឲ្យពុកហ្នឹងបានស្លាប់បាត់ហើយតោះនេះហើយនៅតែកូនហ្នឹងឯងតាមម្ដងពេលទៅដល់ប៉ែតហ្នឹងឯងដុកទ័រនៅហ្នឹងគាត់និយាយពេះកាត់គាត់គ្រាន់តែក្លែងពុកគាត់ឃើញមុខកូនហ្នឹងគាត់ថាហេគាត់អាចវាកាត់បានទេដោយសារតែម្នាក់អ្នកជំងឺហ្នឹងគឺជាកូនប្រុសរបស់គាត់សួរថាហេតុអ្វីគាត់ធូរថែហើយអឺស្លាប់ហើយ Yes ស្លាប់ឲ្យពុកនៅកូនកូនហ្នឹងចូលទៅសង្គ្រោះមកគាត់បន្តតែនៅហួសទេអ្នកនៅរស់ហ្នឹងនៅកូនកូនអ្នកនៅរស់ដល់ពេលទៅប៉ះប៉ែតថាអត់បាច់វាកាត់ទេដោយសារប៉ែតដុកទ័រធំហ្នឹងថាគាត់វាកាត់មិនដោយសារតែម្នាក់ហ្នឹងគឺជាកូនប្រុសរបស់គាត់កូនប្រុសរបស់ប៉ែតហ្នឹងហ្នឹងហើយបងឲ្យ5 second ឆ្លើយ1 2 3 4 5តោះសុំចម្លើយដោយសារតែដុកទ័រហ្នឹងជាម្ដាយរបស់គាត់ចម្លើយចុងក្រោយយកបណ្ដាច្បាស់ច្បាស់ត្រឹមត្រូវយ៉ាងម៉េចមកយើងក៏អត់ឈួតចាក់អើយអូខេត្រឹមតើអូនចង់អូនឯងទទួលបាន $50ពីបងចាំណាឥឡូវឆ្លើយមកសំណួរទៀតត្រូវបងឲ្យ10រៀលទៀតតើការអ្វីដែលយើងបើកភ្លាមអាចប្រើបានភ្លាមនៅលើ FA គេហៅការអីគេកានិមិត្តត្រឹមត្រូវបាក់ដុល្លារទៀតប្រហែល $60អូនតែដៃមួយអូខេអ្នកអស់នេះឥឡូវ scan លុយឲ្យមួយសិនអេ$60ពងដាច់លុយអូយនឹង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 ចូលឯងអស់គ្នាបាទមួយទីចូលចូលអូអរគុណអូនអរគុណដែលបានចូលរួមថ្ងៃហ្នឹងបាទអូខេមិញចប់មួយអូនស្រីមិញឯងគឺគាត់ស៊ីលុយខ្ញុំអស់$60ហើយអ្នកនរគ្នាអញ្ចឹងឥឡូវនេះខ្ញុំនឹងនាំអ្នកនរគ្នាទៅ showroom Ford តែម្ដងដើម្បីយើងទៅនិយាយពី detail ថាពីរបៀបឈ្នះរថយន្ត Ford Territory 2025ពី FA ហ្នឹងដល់របៀបមិញអ្នកនរគ្នាអញ្ចឹងតោះទៅ showroom Ford ខ្ញុំទាំងអស់គ្នា let's goអូអ្នកទាំងអស់គ្នាឥឡូវនេះខ្ញុំនាំអ្នកទាំងអស់គ្នាមកដល់ showroom Ford តតែម្ដងណានេះគឺជារថយន្ត Ford Territory 2025ណាម្ដងអ្នកទាំងអស់គ្នានឹងមានឱកាសឈ្នះរថយន្តដ៏ថ្មីសាឡាងមួយនេះហើយនឹង iPhone 15ចំនួន50គ្រឿងឯណោះអ្នកទាំងអស់គ្នាដោយអ្នកទាំងអស់គ្នាគ្រាន់តែប្រើប្រាស់វិសាកាតរបស់ធនាគារ AMA តែញ៉ាំវ៉ាន់នៅលើតៅប៉ៅឡាតាដាឬមួយក៏ AliExpress ពេលអ្នកទាំងអស់គ្នាប្រើប្រាស់វិសាកាតរបស់ធនាគារ AMA មិនថា plastic មិនថានិមិត្តយកទៅតែញ៉ាំវ៉ាន់នៅលើតៅប៉ៅឡាតាដានិង AliExpress ចាប់ពី100ដុល្លារឡើងទៅក្នុងមួយវិក័យប័ត្រអ្នកទាំងអស់គ្នានឹងមានឱកាសចូលរួមចាប់រង្វាន់ឈ្នះរថយន្ត Ford Territory ចំនួន1រង្វាន់និង iPhone 15ចំនួន50រង្វាន់អ្នកនរគ្នានៅពេលអ្នកនរទូទាត់តាម ABA Visa ចំនួន1ដងនឹងមានឱកាសចាប់រង្វាន់ចំនួន1ដងហើយក្រុមការងារ ABA នឹងចាប់រង្វាន់អ្នកឈ្នះ iPhone 15ជារៀងរាល់ខែចំនួន10នាក់និងអ្នកឈ្នះរង្វាន់ធំរថយន្ត Ford Territory 2025តែម្ដងណាគឺចំនួន1គ្រឿងហើយសម្រាប់បងបងដែលគាត់ជាអ្នកឈ្នះរថយន្ត Ford Territory 2025នេះគឺក្រុមហ៊ុនគឺគាត់នឹងតាក់ទងទៅតែម្ដងដើម្បីឲ្យមកទទួលរង្វាន់ផ្ទាល់តាមរយៈលេខទូរស័ព្ទតែមួយខ្សែគត់គឺលេខ098-203-203ហើយមួយទៀតអ្នកនរគ្នាបើសិនជាអ្នកនរគ្នាអត់មានកាតវីសារបស់ធនាគារ ABA ទេអ្នកនរគ្នាអាចបង់កាតនិមិត្តបានដោយហ្វ្រីតែម្ដងដោយគ្រាន់តែចូលទៅកាន់ ABA Mobile រួចចុចប៊ូតុងកាត
រួចចុចបង្កើតការថ្មីដែលមានប៊ូតុងពណ៌ក្រហមនៅខាងក្រោមខាងស្ដាំដៃរួចចុចការនិម្មិតជ្រើសរើសវីសារួចចុចបន្តជ្រើសរើសករណីដែលអ្នកនរនេះចង់ភ្ជាប់ជាមួយនឹងកាតរួចចុចយល់ព្រមលើលក្ខខណ្ឌចុចបើកឥឡូវបញ្ជាក់ហើយការនិម្មិតរបស់ពុកម៉ែបងប្អូនអរគ្នាត្រូវបានបើកដោយជោគជ័យលឿនស្រួលហើយព្រីទៀតតោះទៅវិញមកខ្ញុំទាំងអស់គ្នាតោះអ្នកទី3 Let's go អូយមកវិញអ្នកអរគ្នាមកវិញអញ្ចឹងតោះកុំឲ្យខាតពេលទៅរកអ្នកទី3ទាំងអស់គ្នា Let's go ខ្លួនឯងបិទគូខ្លួនឯង final ខ្លួនឯងណាគេឥឡូវបងសួរតាមត្រង់សួរសំណួរលើមុនហ្នឹងខ្លាយបងសួរគេហ្នឹងខ្លាយត្រូវអត់អឺអាខ្លះគិតចេញអាខ្លះទៀតអត់អត់អូតែគិតចេញណែអត់អីទេកុំឲ្យគិតអត់ចេញសោះអូនឯងឆ្លើយត្រូវអូនឯងទទួលបានមក200,000 $50ចូលទៅក្នុងកង ABA ថា ABA sponsor បងឯហ្នឹងជំនួសមកសួរថាសាប់ជំនួសមកច្បាស់មានម្ដាយហើយនឹងកូន2នាក់គាត់បានជីឡានពីផ្ទះគាត់ហ្នឹងទៅហាងក្នុងការទិញម្ហូបដើម្បីទុកញ៉ាំជាអតិថិជនហ្នឹងគេទៅញ៉ាំជាអតិថិជនចឹងណាបាទហ្នឹងហើយលោកពេលដែលគាត់ជីឡានទៅហ្នឹងជីប្រហែល100គីឡូឆ្ងាយដែរណា2នាក់កូននៅគាត់ហ្នឹងគាត់ជីគាត់ជីទៅដល់ពាក់កណ្ដាលផ្លូវក៏មានឡានធំមួយមកបានធំហូលគាត់បាក់បាំងក៏ជួបគ្រូថ្នាក់ចរាចរណ៍ហើយក៏រំពេចហ្នឹងក៏ស្រាយគាត់បានទទួលមរណភាពគាត់នេះណាហើយក៏កូនហ្នឹងក៏ឡានពេទ្យបញ្ជូនទៅមន្ទីរពេទ្យដើម្បីវះកាត់បន្ទាន់ណាម្ដងតែពេលដល់ហ្នឹងពុបដុកតោគាត់ស្គាល់ហើយស្គាល់ខ្លួនដុកតោធំម្ដងវាច់គាត់ទៅបោពុបគាត់ឃើញគាត់ថាអត់ទេកូនប្រុសរបស់គាត់ក៏រាយវះកាត់បានគាត់ថាហេតុអ្វីគាត់ប្រមកគាត់អត់អាចវាកាត់បានហើយទៅវិញអែកុំបាអើហើយមើលឯងគ្នាញុះតោះអត់ទេគ្នាណៃក្រោយតោះកោស្អីគេយ៉ាអុយហើយឲ្យលុយញុះហួយលុយអុយស៊ីឡាតោះ1 2 3ឆ្លើយចម្លើយមកអត់លុយអូខេអរិបពេលគាត់នេះទៅស្លាប់ភ្លាមភ្លាមវិញរបៀបចឹងណាអូខេនេះម្នាក់បោះប្រយងឲ្យឆ្លើយក្រោយបងឯងឆ្លើយត្រូវបង100,000ចាក់លុយឲ្យបងមិញបងខ្លួនឯងបងប្រយងមិញបងខ្លួនឯងបងប្រយងមកខ្ញុំមិញបងប្រយងថាគាត់មកវាគាត់អត់ទាន់ដល់ប៉ែតគាត់អត់ទាន់ដល់ប៉ែតណាបាទអូខេអញ្ចឹងចម្លើយអ្នកទាំង3គឺមិនត្រូវសំបីតែមួយអើម្ដាយគាត់ស្លាប់បាត់ហើយនឹងចឹងទៅសោះគេម្ដាយគាត់ស្លាប់អើហើយបើកមកហើយដុកទ័រហ្នឹងគាត់ថាមុខណាមុខហ្នឹងកូនគាត់កូនប្រុសគាត់បាទអឺអញ្ចឹងអត់ម្ដាយមានអីគេមានតែពុកតើហ្នឹងឯងអឺហ្នឹងវាកាត់ដល់បានចុះបើណាមួយពេលម្នាក់ហ្នឹងគាត់បញ្ជាក់ថាម្នាក់ហ្នឹងគឺជាកូនប្រុសរបស់គាត់ហ្នឹងអញ្ចឹងវត្តមានកូនប្រុសមានតែគេមានតែម្ដាយហើយនៅពុកហើយអត់អញ្ចឹងបើអត់ម្ដាយមានតែគេនៅពុកហ្នឹងឯងចម្លើយពុកអរគុណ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 សុខសប្បាយណាអរគុណអរគុណអញ្ចឹងអរគុណមែនតើសម្រាប់ការតាមដានហើយក៏អរគុណទៅដល់ ABA ដូចគ្នាសម្រាប់ការជួយធ្វើវីដេអូនេះកើតឡើងអញ្ចឹងបើសិនជាអ្នកនរគ្នាចូលចិត្ត shopping ណានៅលើ Taobao AliExpress ឬមួយកាឡាសាដាអ្នកនរគ្នាទិញចាប់ពី $100ឡើងទៅដោយប្រើជាមួយនឹងកាត ABA ណាវីសារបស់ ABA កាត់និមិត្តក៏ដោយកាត់ plastic ក៏ដោយគឺអ្នកនរគ្នាចាយចាប់ពី $100ឡើងទៅនឹងមានឱកាសឈ្នះរង្វាន់រថយន្ត Ford Territory 2025ចំនួន1គ្រឿងថ្មីស្រឡាងតែម្ដងហើយជាមួយនឹង iPhone 15ចំនួន50គ្រឿងទៀតអ្នកនរគ្នាអញ្ចឹងនេះគឺជាឱកាសពិសេសសម្រាប់បងប្អូនដែលគាត់ចូលចិត្តតែញ៉ាំអីវ៉ាន់នៅលើអនឡាញតៅប៉ៅឬមួយក៏ AliExpress ឬមួយក៏ Lazada អញ្ចឹងជួបគ្នាមកខ្ញុំនៅវីដេអូក្រោយទៀត